នេះខ្ញុំសូមជម្រាបសួរលោកពូអ្នកមីងបងប្រុសបងស្រីបងប្អូនទាំងអស់គ្នាជួបគ្នាទៀតហើយចាថ្ងៃនេះបុផាធ្វើខ្លួនស្អាតហើយក៏ចង់ចែករំលែកទេសភាពនៅក្នុងសេងជួចនេះណាក្នុងសេងជួចនេះគឺទេសភាពស្អាតមែនទែនចាព្រឹកឡើងបុផាជួយចិត្តមហាត់ប្រាណនៅទីនេះក៏ជួយចែករំលែកដល់លោកពូអ្នកមីងមិនដឹងថាកន្លែងណាស្អាតគឺនៅក្នុងសេងជួចនេះគឺស្អាតមែនទែនចាអញ្ចឹងទស្សនាតគ្នាលោកពូអ្នកមីងណាជួយ like subscribe វីដេអូរបស់នេះខ្ញុំផងហើយអរគុណច្រើនចាទស្សនាតគ្នានៅខាងក្រៅខ្ញុំទេ ចាស្ពានហ្នឹងដើរដាច់បដៅឆ្ងាយមែនទែនដើរណានឹងឯងតិចទៀតខ្ញុំនឹងទៅថតឲ្យលោកពូអ្នកមីងបងប្រុសបងស្រីបងប្អូនទស្សនាហើយចាអញ្ចឹងទស្សនាបងប្អូនគ្នាអាតលោកពូអ្នកមីងសរស្រាយមែនទែនចាជម្រាបសួរអាណាស់ចាមើលណាអូហូទេសភាពពេលល្ងាចស្អាតយកមែនទែនណាចា ណាទេសភាពពេលល្ងាចត្រួយខ្ចីទៅហើយណាOK លោកពូអ្នកមីងលឺសរីយំហ៎សរីយំខ្លាំងជាងគេបំផុត ទៅពេលល្ងាចហើយម៉ោង7 8ហើយចាអញ្ចឹងនាងខ្ញុំចូលចិត្តមកកន្លែងនេះលេងរាល់ព្រឹកព្រលឹមចាព្រឹកឡើងនាងខ្ញុំដើរហាត់ប្រាណនៅទីនេះណាលោកពូអ្នកមីងអញ្ចឹងមកគ្នាខ្ញុំស្គាល់កន្លែងច្រើនណាអញ្ចឹងបងប្អូនបងប្អូនណាចង់មកថតលេងថតអីអាចតំណតំណងបុផាណាអរគុណច្រើនអញ្ចឹងយើងទស្សនាទៅខាងមុខទៀតចាអូហូយលឺតារីយំអូយលខឹងតិចពេលល្ងាចចឹងរីយំដល់ពេលព្រលឹមចឹងអត់មានទេមានតែពេលល្ងាចទេចាទស្សនាទេសភាពទាំងអស់គ្នាទៀតចាមីឥឡូវដើរចិត្តផុតហើយចាទីទៀតហ្នឹងខ្ញុំនឹង show ទេសភាពព្រលឹមឡើងតែខ្ញុំបានដើរហាត់ប្រាណហ្នឹងណាអញ្ចឹងលោកពូអ្នកមីងទស្សនាទាំងអស់គ្នាណាចានឹងឯងហើយនៅទីនេះគឺស្អាតមែនទែនហើយបើដើរវិញដើរអស់ទេចាដឹងធ្លាយដល់ណាទេចាខ្ញុំដើរបានដល់ពាក់កណ្ដាលលេខបាន2ម៉ាយអស់លថែមចាអញ្ចឹងទស្សនាទាំងអស់គ្នាលោកពូអ្នកមីងណាOK ហើយសូមជួយ like subscribe YouTube របស់គ្នាខ្ញុំផងអរគុណច្រើនទៅទស្សនាទាំងអស់គ្នាទៀតស្អាតមែនទែនទេនៅខាងក្រៅ view សម្បូរភ្នំមែនទែនចាលោកពូអ្នកមីងសម្បូរភ្នំណាស់នៅនេះស្អាតចាកុំភ្លេចមកលេងទាំងអស់គ្នាណាបើបានឈៀងចូលនៅ Las Vegas កុំភ្លេចមកលេងផ្សេងជួច OK ហើយនេះខ្ញុំនឹងនាំដើរលេងចាស្អាតណាស់មើលគាត់ដើរហាត់ប្រាណហើយខ្លះទៅគេដើរពេលព្រឹកខ្លះទៅគេដើរពេលល្ងាចចឹងណាចា ក៏ឃើញទេសភាពស្អាតចង់ថតឲ្យលោកពូអ្នកមីងបងប្រុសបងស្រីបងប្អូនទស្សនាណានេះគឺក្នុងសេងជួយទេស្អាតណាស់ចឹងបងប្អូនណាបានមកលេងសេងជួយកុំភ្លេចទៅ អូព្រេងវាសនាទេវតាប្រទាន បងប្អូនណាបានមកលេងសេងជួយ ឲ្យបានជួបថ្លៃ អាចស្លៀក រាល់ពេលយប់ថ្ងៃស្រមៃភក្ត្រាបងសូមស្នេហា សេងជួយចាស្រឡាញ់ណាស់ទោះតែខ្ញុំបែកគ្នាក៏ដោយមិនបែកគ្នាក៏ដោយគឺខ្ញុំយកនៅទីនេះអត់ទេ ទេសភាពត្រកាលកណ្ដាលសុខីធ្វើជាសាងសីរៀមស្មោះនឹងស្រីឥតបីកែប្រែយើងរួបរួមស្នេហ៍រឿងអ្វីហេតុអ្វីឲ្យស្រីសងកាសូមពុះអោរាប្រាប់ថាដួងចិត្តបរិសុទ្ធឥតខ្ចោ ហាត់ប្រាណ គិតអ្វីឋានៈទៀបខ្ពស់ ផ្លូវយើងច្រើនណាស់ឥឡូវទៅផ្លូវត្រង់សិនណាហើយចាំពេលស្អែកខ្ញុំចាំមកខាងនេះ ស្នេហាមួ ក៏ ពុត 2ម៉ោងហើយចា បរិសុទ្ធនៃបង មិនបងទ្របជាបង មិនប្រាថ្នាស្នេហាមាសប្រាក់ នេះគឺចិន្តាស្នេហាត្រជាក់ យើងទាំងពីរនាក់រួមរងរួមរាំងលោកសៃ ទេសភាពនៅយូថាយើងនេះណា ជាងនិយាយទៅស្អាតណាស់ ដាក់ឲ្យទៅភ្នែក រឿងអ្វី ហេតុអ្វីឲ្យស្រីសងកា សូមពុះអរាប្រាប់ថា ដួងចិត្តបរិសុទ្ធឥតខ្ចោះ ចិត្តអ្វីឋានៈទៀបខ្ពស់ ស្នេហាមុងមុតបរិសុទ្ធនៃបង មិនបងទ្របជីបង មិនប្រាថ្នាស្នេហាមាសប្រាក់ នេះគឺចិន្តាស្នេហាត្រជាក់ យើងទាំងពីរនាក់រួមរងរួមរាំងលោកសៃ ស្នេហ៍អើយស្នេហ៍បានជួមចិត្ត ស្នេហ៍នេះគឺស្នេហ៍ស្និទ្ធ ស្នេហ៍នេះពិតជាស្នេហ៍ទាំងក្តី ច័ន្ទធ្លាក់មកហើយអូនណា បងរីករាយក្រៃ នេបនិតហឹងរតី ចាំថ្លៃនៅក្នុងហត្ថថា ម្លប់ជ្រៃដួងចិត្តជីវិនស្នេហ៍អើ ជួយចាំចំឡើយ ពាក្យពេចន៍សាសងរៀមស្មោះនឹងអូន គ្មានថ្ងៃកន្លងទៀត ក្រោយសូមសងជួបទៀតនឹងស្រី នេះគឺវាសនាឲ្យបងបានជួបនឹងស្រី យើងរួមស្នេហ៍ថ្មី ព្រមប្រណីពីធម្មជាតិ ម្លប់ជ្រៃដួងចិត្តជីវិនស្នេហ៍អើយ ចាំចំឡើយ សូមជម្រាបលាលោកពូអ្នកមីងបងប្រុសបងស្រីបងប្អូនត្រឹមប៉ុណ្្នឹងសិនជួបគ្នាវីដេអូក្រោយទៀតណាវីដេអូក្រោយនេះនាងខ្ញុំនឹងប្រឡាក់សាច់ចាគ្រឿងផ្សំនេះខ្ញុំស្រួលមែនតើអញ្ចឹងកុំភ្លេចទស្សនាបងប្អូនគ្នាហើយជួយ like subscribe នាងខ្ញុំផងណាអរគុណច្រើនលោកពូអ្នកមីងបងប្រុសបងស្រីបងប្អូនអរគ្នាbye bye.